ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តតាមដានក៏ដូចជាលេងនៅបណ្ដាញសង្គម Facebook ដែលគេនិយាយថាគឺជាបណ្ដាញយុត្តិធម៌ចាគឺពួកយើងឃើញថាទូទូមួយចំនួនអត់ហ៊ានបញ្ចេញការពិតហ្នឹងហើយហើយបើសិនជា Facebook វិញមិនអញ្ចឹងហ្មងលោតមកផ្លែតផ្លែតចឹងហ្មង OK ថ្ងៃហ្នឹងដូចខ្ញុំនិយាយនៅ caption ខាងលើអញ្ចឹងគឺខ្ញុំវីដេអូហ្នឹងគឺខ្ញុំផ្ញើជូនពួកកណ្ដឹងឆ្កែដែលវា chat មកខ្ញុំហើយជេរខ្ញុំអីចឹងចឹងជាដើមទៅហើយអត់ទោសហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានការ live ផ្ទាល់របស់ពេពេលីនៅក្នុង page ពេពេលីហ្នឹងជួយចុច share ម្នាក់មួយចាដើម្បីឲ្យគ្នាយើងចូលមកមើលបានច្រើនខ្ញុំនឹង play ជាសារសំឡេងហ្នឹងឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំនឹងធ្វើការឆ្លើយតបម្ដងបន្តិចម្ដងបន្តិចទៅពួកកណ្ដឹងឆ្កែចា OK ខ្ញុំនឹងចាក់ជាសារសំឡេងដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយក៏ឆ្លើយតបទៅវាតែម្ដង OK ឥឡូវមានអ្នកមើលរៀងតិចកាក់កបដែរ OK ឥឡូវហ្នឹងខ្ញុំចូលទៅស្ដាប់ជាសារជាសំឡេងរបស់វាដែលវាផ្ញើមកខ្ញុំហ្មងតែពិតអឺវាផ្ញើមកខ្ញុំច្រើនណាស់តែខ្ញុំវាខ្ជិលតបវាគិតថាវាអត់ប្រយោជន៍ណានិយាយដដែលដដែលថាវាអត់ប្រយោជន៍ប៉ុន្តែដោយសារតែ account Facebook មួយដែលគាត់ផ្ញើមកឲ្យខ្ញុំហ្នឹងគាត់ថាបើឯងតបទៅវាវិញទៅអីចេញចោះខ្ញុំខ្ញុំបានប្រកបនៅក្នុងក្រុមហ្នឹងហ្នឹងហើយពីព្រោះមានគេអញ្ចឹងណា OK ឥឡូវយើងចាប់ផ្ដើមពីអឺខ្ញុំអឺ voice សំឡេងដែលខ្ញុំបានបើកមុនគេផ្ញើមកពីម៉ូនីកាសំ OK ស្ដាប់សំឡេងនឹងទាំងអស់គ្នាណាអូអ៊ីនធឺណិត slow លោកព្រះអ៊ីនធឺណិត slow នេះមកជួរដែលវាបានផ្ញើមកខ្ញុំវាថាវាផ្ញើមកខ្ញុំអូយខ្ញុំ error រហូតចឹងអ៊ីន OK ចូលទី1 បងប្អូនបងទាំងអស់គ្នាឥឡូវមានសារសម្លេងឈាមឆ្កែរបស់គណៈបកសង្គ្រោះជាតិបានចេញវាយមហាពូ អញហើយស្អីសារសម្លេងឈាមឆ្កែរបស់គណៈបកសង្គ្រោះជាតិណាហេអាប្រភ្លឺអញពលរដ្ឋធម្មតាដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិតាហើយវិធីហែងអាចង្រៃ មីសម្បើមដៃតានេះ អូវានិយាយថាខ្ញុំហ្នឹងអឺចេញសារសារមកអឺជេពូពូណាហាពូណាពូស្នាអីអញសួរឲ្យដូចឆោតនេះវាមិនដែលនៅសុកសុកអញទៅជេអឺមេបកកណ្ដឹងឆ្កែហែងទេបើមិនមេបកកណ្ដឹងឆ្កែហែងចូលមកបើមិនមេបកកណ្ដឹងឆ្កែហែងចូលមកជេនឹងនិយាយពីអញមុនតាអញប្រាប់អីថាអីក៏ដោយមនុស្សដែលអញមិនចង់ជ្រលក់ជាមួយកុំជ្រលក់ជាមួយអញពេលណាដែលហែងជ្រលក់ជាមួយអញធម្មតាវាមិនដែលមនុស្សព្រះហេពេលដែលហែងមកមកជេរគេផាំងផាំងហ្នឹងគេអត់ចេះខឹងអត់ចេះខឹងអត់ចេះអីចឹងហ្មងដែលហែងប្រមាថគេជេរគេសិតតែមីកាច់សិតតែមីងាប់ហ្នឹងហាឬក៏អញ ច្រឹកថោកណាថោកមែនពេនហ្មងណា អញថោកយ៉ាងណាក៏មិនថោកដល់មេឯងដែរព្រោះមេឯងថោក ថោកមែនណាបានកូនចៅថោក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 សេរីថោកថោកដូរយ៉ាងអញ្ចឹង ការពារទាំងខ្លួនណាតែការពារគឺទាំងខ្លួនឯងខុសនេះបំពេញ អញការពារអាណាគេហាអញការពារអាណាគេហើយអញខុសស្អី នេះដូរពាក្យប្រើវាពាក្យថាដូរ ហើយថៃអញដូរមិនដូរទៅបំបែងក្បាលឯងហាអញដូរហ្នឹងអញទៅសុំបកបាយឯស៊ីអញដូរហ្នឹងអញទៅលាដៃសុំស្អីឯងពីឯងខ្លះអញចង់ដូរអាអញចង់បដូរដូចអញនិយាយអញ្ចឹងបដូរមេដឹកនាំបំរើអាប់បដូរអឺមេឃុំបំរើបាក់ដាក់មេឃុំបំរើនេះអាអញបដូរមិនអញនិយាយអញ្ចឹងខុសខុសឲ្យត្រូវ អត់ខ្វល់ពិសាសម្លេងណាទាំងអស់ដូរ ត្រូវអញចាំបាច់ទៅខ្វល់ទៅអីពីព្រោះវាជារឿងផ្ទាល់ខ្លួនបកលរបស់ឯកជនហើយយើងចាំបាច់ទៅខ្វល់ជាមួយសារសម្លេងអត់ប្រយោជន៍ទាំងអស់ហ្នឹងទៅអីសំខាន់គឺអញចង់បដូរអញមិនសូវខ្វល់រឿងសារសម្លេងទៅអីទាំងអស់ពីព្រោះអញមិនប្រកាសថាសារសម្លេងហ្នឹងវាពិតឬក៏មិនពិតទេគឺអញអត់ខ្វល់អញអត់យកអារម្មណ៍អញយកខួរក្បាលអញទៅគិតទៅប្រឡូកប្រឡាក់ជាមួយនឹងអាសារសម្លេងលលីលលើឡប់ឡែជាមួយពួកអស់ហែងហ្នឹងអញអត់ខ្វល់ហ្មងអញ្ចឹងមកអញនិយាយដដែលដដែលប្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរដែលគាត់និយមនៅឯនាយសមុទ្រនៅប្រទេសផ្នែកផ្សេងផ្សេងពីច្រើនគឺបងប្អូនខ្មែរនិយម CNRP អើអញ្ចឹងអញប្រាប់គាត់អញណែនាំគាត់អញផ្ដល់កម្លាំងចិត្តឲ្យគាត់អញសូមឲ្យគាត់កុំខ្វល់ពីសារសម្លេងអ្វីទាំងអស់សំខាន់គឺយើងបដូរអញនិយាយអញ្ចឹងខុសអត់អញនិយាយហ្នឹងអញទៅប៉ះពាល់ដល់ឯងកាណាអញនិយាយអញ្ចឹងអញអត់មានទៅប៉ះពាល់ដល់ឯងទេអញអត់មានរំលឹកឬក៏និយាយពី LDP អីទេហើយចុះមិនក៏ឯងមកស្អីណាហា ណៃដូរបានអី ដូរបានអីមិនដឹងដូរបានអីដូរបានប្រទេសជាតិយើងវាវាល្អជាងហ្នឹងអីដូរបានប្រជាពលរដ្ឋយើងវាវាមានសិទ្ធិវាមានតឡាការស្របច្បាប់វាមានតឡាការដែលគិតពីពលរដ្ឋអីអាអញចង់ដូរអញដូរមិនដូរវាសិទ្ធិបើអញអញមិនទៅទាញមេដៃហែងអញមិនទៅទាញដៃហែងមកចុចឲ្យអឺចង់ឲ្យហែងដូរដូរគឺក្បាលវ៉ាល់បើហែងបែងក្បាលហែងចាហើយចង់ដូរដូរគឺបើហែងតែសំខាន់អញអញប្រាប់ពលរដ្ឋអ្នកគ្រប់គ្រងនិយមអ្នកពលរដ្ឋនិយម CNRP នោះ ពីច្រើនមែនអញឃើញហ៎បងប្អូនតាមបណ្ដាលនាយសមុទ្រគ្រប់ប្រទេសទាំងអស់គឺគេនិយម CNRP គេអត់មាននិយម LDP ហើយសាក់សួរមើលបងប្អូនអ្នកនៅឯនាយសមុទ្រភាគច្រើនយល់បងប្អូនអ្នកនាយសមុទ្រមួយណាដែលគាត់និយម LDP បងប្អូនទាំងអស់គ្នាខមមិនមើលហាឬក៏លើកដៃអ្នកណានិយមអ្នកណានិយម LDP នៅនាយសមុទ្រខ្លះ បងយកដូរទៅណាអញថាចង់ដូរដែរចង់ដូរណែខុសបានហើយចេះឲ្យបាត់ឈួត មិនមកដូរខួរក្បាលអញវិញត្រូវដូរក្បួខួរក្បាលមេឯងនេះដែលមេឯងក្បាលកញ្ចាស់អាយុឡើង5ផ្លាយឯងស្រួលនេះហ៎ទៅទៅទៅដូរក្បាលមេឯងវិញមិនត្រូវពីព្រោះក្បាលមេឯងមកមកប៉ះអញហើយអញទៅធ្វើស្អីឯងអញគ្រាន់តែផុសវីដេអូចង់ឲ្យបងប្អូនទាំងអស់គ្នាកុំឲ្យគាត់ខ្វល់ពីសារសម្លេងទាំងអស់ហ្នឹងតាហើយវាក្តៅក្តិតក្តៅបំបែងក្បាលមេឯងស្អីបានមេឯងចេញមកដល់បញ្ជាអញបាច់បាច់ហ្នឹងហ៎មិនមេឯងអត់មានម្ដាយស្រីឬក៏ឯងឃើញមេឯងខុសអីឯងជន់ក្បាលមេឯងថែមហាគាត់ប្រាប់ឯងអត់ផងប្រាប់គាត់ថាអូពូអុយហៅសិនលោកពូអុយលោកពុកលោកពុកលោកពុកឯងធ្វើចឹងខុសហើយគេជេរលោកលោកពុកឯងព្រោះលោកពុកឯងព្រោះលោកពុកឯងជេរគេគេអត់បានប៉ះពាល់អត់គេអត់បានជ្រលក់មាត់មួយលោកពុកផងមិនដល់មិនក៏លោកពុកហ្នឹងមកជេរគេអញ្ចឹងណា PPL មិនដែរទៅជ្រលក់មាត់មួយលោកពុកទេលោកពុកលោកពុកហើយឡើងលោកពុកលោកពូលោកពុក ភ្លើមែនតែនពីនេះអូខ្ញុំឃើញ មិនអញភ្លើយីអានេះគ្រាន់អញនិយាយពាក្យថាបដូរអឺបដូរមេឃុំបំរើបាក់ដាក់មេឃុំបំរើនេះខុសដែរទៅទៅហែងបងអញអត់យល់អញនិយាយទៅអញនិយាយទៅ CPP ទេបងប្អូនខ្ញុំឆ្ងល់ពេលដែលខ្ញុំនិយាយទៅ CPP LDP វាក្តៅក្តិតថៃបានវាក្តៅក្តិតវាមានរឿងអីនៅពីក្រោយហ្នឹងហ៎បងប្អូនទាំងអស់គ្នាគិតមើលខ្ញុំអត់បានជ្រលក់ទៅ LDP ខ្ញុំគ្រាន់តែនិយាយទៅ CPP ចាចុះហេតុអី LDP វាក្តៅក្តិតសបើម៉េះខ្ញុំឆ្ងល់បងប្អូនបងប្អូនត្រូវគិតឲ្យមែនតើណាកុំចេះតែហ៊ាននឹងមើលពួកវានៅស្ដាប់ទៀត ក្តៅវិញឡើងក្តៅក្តៅវិជាងឹងហ្មង ងើងក្តៅងើងហ្មងមកយកទឹកមកប្រលត់ទីមកមកឲ្យមកនេះនេះឯងមកក្តៅណាកណ្ដាប់ជូតផ្ទះអញរៀបជូតផ្ទះនេះយកមកជូតតិចឯងឲ្យបាត់នេះព្រោះខួរក្បាលឯងមិនចាំបាច់យកកសែងតិចឬក៏ស្អីយកមកជូតទេយកកណ្ដាប់ជូតផ្ទះដែលអញជូតកំពុងជូតផ្ទះសប្ងៃនេះយកមកជូតតិចឯងបានទៅ សំណាស់ពូនិយាយហ្នឹងឯងក្តៅខ្លាំងហ៎ អើអញវាក្តៅមិនលោកពូឯងហ្នឹងវាខ្លាំងអស់ចាប៉ុណ្ណាទៅបានមកជេរក្មេងមិនដឹងទៅក្បាលស្អីផងអញ ក្មេងអត់មានបានទៅជ្រលក់មួយក្រុមអស់ហែងទេអញអត់មានទៅប៉ះពាល់ដល់ក្រុមអស់ហែងមិនក៏ក្រុមអស់ហែងហ្នឹងមកជេរអញផាំងផាំងចឹងហ៎អញកំពុងតែឆ្ងល់អញដាក់ទៅ CPP អញគ្រាន់តែប្រាប់ពលរដ្ឋនិយម CNRP កុំខ្វល់ពីសារសម្លេងទាំងអស់ហ្នឹងគេគ្រាន់តាមបែកបាក់យើងទេយើងកុំខ្វល់ហើយណាមួយទោះជារឿងសារសម្លេងហ្នឹងពិតឬក៏មិនពិតវាជារឿងឯកជនមិនមែនជារឿងសាធារណៈដែលគេដាក់ប្រចាំងមកណាហើយចុះមិនក៏នាំគ្នាឈឺឆ្អើមិនពួក LDP ហ្នឹងក៏វាឈឺឆ្អើជំនួស CPP ស្បើមែនវាអាសំគិះនេះ ចឹងឲ្យថោកជាងតាបានស្ដាប់សារសម្លេងខ្ញុំនេះផ្ញើនេះហ្នឹងនេះ អញឃើញហើយ អានេះ អញឃើញហើយនេះមកមើលឯងនេះហ្នឹងហ្នឹងហ្នឹង ឃើញមកស្ដាប់បានពេញទៅជាចឹងហ្មងមិនមែនតែមួយច្រើនទៀត បើអត់ថោកទេអាណាហ៊ានចេញមកវិញ អើបើមេហែងមិនថោកទេស្មើតែអញហ៊ានចេញទៅវាយមេហែងចឹងហាបើមេហែងថោកនេះឲ្យក្មេងជេរនៅសុកសុកក្មេងទាំងធ្វើអីមេហែងផងលេងហែងមេហែងមកជេរប្រមាថគេសិតតែមីស្អីណាមីចង្រៃមីងាប់មីបកាច់មីបកិនហើយវាសិតជេរអញចឹងហាអញទៅធ្វើអីមេហែងអញសួរដូចឆោតនេះទេបានមកត្រូវមកត្រូវមកដាក់អញផាំងផាំងហាអីហែងតុយគូតមកចូលអានេះតុយគូត បងអូនស្រីខ្ញុំឈ្មោះបៃបៃស៊ូអាសាណាស់លោកអើយធ្វើធ្វើយីរុំរាល់ថ្ងៃធ្វើសក់ផងធ្វើអីផាត់មុខធ្វើសក់យីរុំមកចប់ទោះតាប្រើតមាត់តិចតែប៉ុណ្្នឹងឯងតែតមាត់វាធ្វើតែនាំធ្វើហ្នឹង What can I do ទាំងធូងទាំងហ្មងស្ដាប់ត ចរិតបងឯងបងឯងបង្កើតជាហេតុឲ្យគេជេរ អឺបង្កើតជាហេតុឲ្យគេជេរសំតសួរលោកពូឯងមកទៅ លោកពូឯងហាក់បង្កើតជាហេតុហាក់មកជេរអញមុនណាហាក់អញទៅជេរពូឯងកាលអានេះពូឯងមកជេរអញមុនតា អានេះនិយាយអត់ជន់កែងពូឯងប្រាប់លោកពូឯងផងខួរក្បាលមកតឡោមបើសិនជាអាចឲ្យពេទ្យគេជាខួរក្បាលនឹងចេញដូរចេញដាក់ខួរបកងចូលមកវិញបានត្រូវយីអានេះស៊ូមទីស៊ូមទាញហ្មងឯង អញក្តៅ សមអត់ហើយថ្ងៃនិយាយហ្នឹងមានជាធម៌ណា អឺអញនិយាយសុជីវធម៌អត់ធម្មតាអញនិយាយមែនហើយនិយាយចឹងហើយសុំសួរលោកពូឯង សួរចេះលោកពូមីនឹងអត់មានសុជីវធម៌អញ្ចឹងសួរលោកពូឯងបានត្រូវព្រោះលោកពូឯងវាអត់សាច់ការអីដែលអញត្រូវជ្រលក់មាត់ជាមួយលោកពូឯងមកដល់ជេរអញយកហ្មងលោកពូឯងមកដល់ជេរសិតអញមានប្រកាច់សិតតែអីអញ្ចេះសិតតែអញ្ចេះគ្រប់សពបែបយ៉ាងសិតតែដាក់ទម្លាយអញធ្លាក់ពីលើផ្ទះអីសបើមទៀតលោកពូឯងណាធម្មតាហើយអញដល់នេះនិយាយឲ្យពូវាតាមើលលោកពូហ៎លោកពូស្នាមិនដឹងថាលោកពូហៅមីចែបានត្រូវមីចែហ่ะបើមីចែងបានមើលគួរតែមើលកូនចៅផងកូនចៅនិយាយចឹងវាត្រូវហើយ ព្រោះអាលោកពូឯងហ្នឹងវាគ្មានអាមីចែឯងវាគ្មានសុជីវធម៌អីទេគ្មានវិជ្ជាជីវៈក្នុងខ្លួនទេអញ្ចឹងបើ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 គ្មានវិជ្ជាជីវៈក្នុងខ្លួនអញ្ចឹងតើធ្វើដឹកធ្វើមេដឹកនាំគេរបៀបម៉េចហ៎បើជេរពលរដ្ឋពលរដ្ឋណាអត់គ្រប់គ្រងខ្លួនឯងជេរពលរដ្ឋខ្លួនឯងឡើងអាយ៉ាយាយហ្នឹងហាមីចែ មិនអញចង់ជ្រលក់ណាពួកសង្គ្រោះជាតិហ្នឹង អូយហើយស្មានអញចង់ជ្រលក់ជាមួយពួកឯងហ៎ចង់ជ្រលក់សបើមណារាល់ថ្ងៃនេះអត់ដែលរំលឹកតាំងពីដើមមកអត់ដែលរំលឹកអត់ជ្រលក់ហ្មងបងប្អូនអត់ខ្វល់អត់និយាយអត់ឡើយនិយាយតដាតាអត់ដែលគិតថាអត់យំអត់ដែលគិតថាវានឹងនៅក្នុងខួរក្បាលក្នុងអារម្មណ៍អត់អត់ខ្វល់អត់ដែលគិតថានិយាយរំទៅគឺអត់គិតថាមានកញ្ប៉ាក់កណ្ដឹងឆ្កែហ្នឹងណាអត់អត់គិតហ្មង អានេះនិយាយធ្វើដូចខ្លួនឯងហ្នឹងអុយមានគេគាំទ្រច្រើនចឹង ថោកចង់ងាប់ មែន និយាយមកមានភាពថ្លៃថ្នូរ មែនហ្នឹងវាថាឲ្យមីចែវាលោកពូវាលោកពូថោកចង់ងាប់និយាយគ្មានភាពថ្លៃថ្នូរត្រូវហើយវានិយាយថាត្រូវរបស់វា និយាយមកសត្វដូចឆាន មែនហ្នឹង មិនជាមនុស្ស អឺ ចរិតថោកថោកអញ្ចឹងណា អឺ ពួក LDP អើវាថាវាថាពួក LDP ចរិតថោកថោកចឹងបងប្អូនស្ដាប់ឮដូចខ្ញុំហ៎ហាបើស្ដាប់ឮខមមិនពាក្យសោចអះអឺនេះចុចអាពាក្យសោចឲ្យខ្ញុំបានបានឲ្យបានដឹងថាខ្ញុំពិតជាឃើញបងប្អូនបានឮពាក្យសម្ដីទាំងអស់នឹងមែនហ្នឹងហើយ បើខ្មែរ អើ រួចផុតពីអញ្ចឹងមែនណា LDP ឈ្នះឆ្នោតចូលថ្ងៃក្បាត់ចោលមកដល់ចេញ អញអានេះវាមិនទាន់ឈ្នះឆ្នោតផងវានិយាយភាសានឹងនាំវាឈ្នះឆ្នោតសាហាវណាអានេះវាវាសម័យវាសម័យគិត វាសម័យដល់ហើយវាគិតថាអ៊ុយអញឈ្នះបើឯងកន្លែងគិតថាហែងឈ្នះឆ្នោតអីអញ្ចឹងអញ្ចឹងណាអញគ្រាន់ប្រាប់ឯងតិចបើឯងឈ្នះឆ្នោតហើយយកអញកវត្តចោលហើយដូចកវត្តព្រះចោលអញ្ចឹងពីព្រោះអញហែងដឹងស្រាប់ហើយកន្លងមកអញដែរឆ្លួមួយឯងទេពួកអស់ហែងអញដែរឆ្លួទេអញនិយាយប្រាប់ធួងមានតែពួកអស់ហែងចូលមកឆ្លួមួយអញហើយអញផុសវីដេអូអញដែរប៉ពាល់ដល់ឯងសោះអាយ៉ាគឺអញនិយាយតែអញអញធ្វើអីតែអញអញផុសអីតែអញតែពួកហែងចូលមកដល់ជេរអញយោជេរអញយោហើយ ពុកទេណាជិតថោកណា ហឹម ងើຕົកថ្ងៃមួយនេះចង្រៃប្រទេសមែនហ្មងណា ទុកហែងឯងទុកអញណាទុកហែងបានចង្រៃប្រទេសបើទុកអញជាតិអភិវឌ្ឍពលរដ្ឋខ្មែរដែលគាត់មួយចំនួនដែលគាត់មិនទាន់ដឹងយល់ពីសិទ្ធិចូលរួមក្នុងនយោបាយមួយនេះណាហ្នឹងហើយមានអ្នកខ្លះគេអត់សូវដឹងទេណាអញបើមានមនុស្សដូចអញច្រើនអ្នកបើមានបៃបៃលីត្រឹមមួយលានអ្នកអីល្អចាព្រោះកូនខ្មែរក្រោកលោក្រោកឡើងទាំងអស់គ្នាអញហ៊ានបញ្ចេញមុខអញហ៊ាននិយាយអញហ៊ានរិះគន់ក្នុងន័យស្ថាបនា អញមិនទាន់បានជេរទៅ CPP ខ្លាំងខ្លាំងដូចជេរហែងនេះអញក៏ប្រាប់ហែងចឹងអញជេរហែងខ្លាំងតិចហើយព្រោះហែងជេរអញមុន ចង្រៃមកតែចង្រៃប្រទេស អើមែនណាបើមាននិយាយរួមទៅបើមានពលរដ្ឋខ្មែរអឺដែលមានគួរក្បាលគិតដូចខំពួក LDP កណ្ដឹងឆ្កែចង្រៃមកប្រទេសជឿឯងបងប្អូនអញ្ចឹងកុំឲ្យមានណាសុខចិត្តឲ្យមានបៃបៃលីមួយលានអ្នកចុះបើ LDP បើមានត្រឹម2អ្នកកាត់ចោលទៅមែនចង្រៃដល់ប្រទេស ហើយណាចង់ផ្ដាំណា ដល់ថាម៉េច អ្នកឯងមើងងាយអ្នកជួយហើយ អញអូហើយមើងងាយអញអ្នកជួយហែងហ៎បងប្អូនទាំងអស់គ្នាវានិយាយត្រូវតាវាកំពុងមើងងាយអ្នកជួយតាបើឲ្យចេះគិតឲ្យចេះដឹងខ្លួនអញ្ចឹងល្អហើយព្រោះមានអ្នកជួយគេកំពុងតែជួយស្ដារកិត្តិយសជាតិឲ្យហើយហែងមកមើងងាយគេអញ្ចឹងក៏វាមិនមិនមិនល្អដែរហើយមួយទៀតយើងត្រូវមានកូនចិត្តណាបើគេមិនជ្រលក់មាត់ជាមួយយើងកុំមកជ្រលក់ជាមួយគេថាអញអត់មានធ្វើអីមេហែងផ្ដាំប្រាប់មេហែងផងអាស្នាហាអាក្បាលកាចាស់ អញអត់ចង់ជ្រលក់មួយពួកអស់ហែងទេប៉ុន្តែពួកអស់ហែងហ្នឹងណាដែលមកជេរអញមុនអញប្រាប់ឲ្យតាប្រាប់ឲ្យប្រាប់ទៀតថាកុំមកប៉ះពាល់ដល់អញអញអត់បានទៅធ្វើអីអញអត់បានទៅធ្វើអីហែងទេបើអញនិយាយអញរិះគន់ធម្មតាគឺអញរិះគន់អត់មានទៅជេរបចោដូចហែងជេរអញចឹងទេហែងចាំអាសនាបែងជេរអញដូចជេរម៉ែអញ្ចឹងព្រោះម៉ែអញក៏ស្រីដែរឬក៏ហែងកើតមកពីរនឈើព្រោះលឺមហឹកមុនគោលនយោបាយរបស់ពួកកណ្ដឹងឆ្កែហ្នឹងវានិយាយប្រាប់ថាអឺម៉ែឪស្អីគេវានិយាយលើកមុនណោះតែពិតម៉ែឪហ្នឹងកុំគោរពវាគ្រាន់តែជាចំណង់ចំណូលរបស់វាស្អីគេចង់ស្រួលមកពេលវាវាវាភ្លេចវាភ្លេចស្អីណាភ្លេចគិតភ្លេចអីណាវានិយាយណាតែពិតម៉ែឪហ្នឹងមិនមែនចង់បង្កើតចេញមកគឺស្អីសុបាយផ្លូវភេទឯណាវាហ្នឹងពួកកណ្ដឹងឆ្កែវាមិនដែលឲ្យគោរពសូម្បីតែប្រសង់ក៏វាមិនឲ្យគោរពផងចុះនាំម៉ែឪវាទៀតសាហាវណាពួកនេះ អ្នកឯងគ្មានសិទ្ធនិយាយថាពូនឹងគ្មានបានជួយអីបន្តិចទេ អញនិយាយអង្កាលមានតែពូហែងហ្នឹងអ្នកអ្នកអ្នកហែងត្រូវប្រាប់ពូហែងមកត្រូវគ្មានសិទ្ធឯណាមកជេរអញទេហាពូប្រាប់ពូហែងផងលោលោហែងមិនដឹងលោពូហែងមិនដឹងពូហែងមានសិទ្ធក្នុងការនិយាយនិយាយទៅប៉ុន្តែកុំប៉ះពាល់ដល់អញណានិយាយនិយាយទៅតែមកជេរអញខ្វោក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 នេះហែងអាំងតែហែងមានសិទ្ធហែងមកជេរស្ត្រីអញ្ចឹងហែងហាអាចង្រៃ មើលចង់មើលគោលនយោបាយរបស់គណៈបក្សទូជាតិរបស់ខាងនាងឯងហ្នឹងមើលជួយឲ្យបានខ្លះ មិនទាន់បានជួយអីទេប៉ុន្តែគ្រាន់តែថាតាមតាមបណ្ដាខេត្តផ្សេងផ្សេងឃើញថាគណៈបក្សសង្គ្រោះជាតិគាត់ស្វះស្វែងក្នុងការជួយបងប្អូនពលរដ្ឋជាពិសេសគឺបងប្អូនដែលគាំទ្រគណៈបក្សសង្គ្រោះជាតិហើយអ្នកថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅខាងឯនេះសមុទ្រចាភាគច្រើនគាត់បានជួយជាថវិកាដើម្បីជួយដល់បងប្អូនចាស់ជរារបស់យើងប៉ុន្តែគ្រាន់តែថាគណៈបក្សសង្គ្រោះជាតិអត់ចូលចិត្តបញ្ចេញទេបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាគឺគាត់ធ្វើអីគឺគាត់បាច់ចាំបាច់បញ្ចេញអូត្រូវតែខ្លួនឯងធ្វើចង់បង្ហាញតាមកាមេរ៉ាតាមអីផ្សេងផ្សេងការជួយមនុស្សការជួយអ្នកដទៃមានពេលខ្លះយើងជួយដោយចិត្តក៏បានដែរមានពេលខ្លះយើងជួយដោយការថតឬក៏មិនដើម្បីព្យាយាមផ្សព្វផ្សាយដើម្បីឲ្យអ្នកទាំងអស់គ្នាមួយចំនួននឹងគេដឹងដែរ តែខ្ញុំសូមសរសើរថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិភាគច្រើនថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបងប្អូនពលរដ្ឋខ្មែរអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅឯនេះសមុទ្រហ្នឹងភាគច្រើនគឺគាត់ស្វះស្វែងជួយដល់បងប្អូនពលរដ្ឋខ្មែរយើងដែលក្រីក្រដែលខ្វះខាតចានេះខ្ញុំសូមអរគុណខ្លាំងមែនទែនចាខ្ញុំសង្ឃឹមថាបងប្អូនពលរដ្ឋខ្មែរនៅឯនេះសមុទ្រហ្នឹងគាត់នៅតែបន្តគាំទ្រគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិទៀតបដូរមេឃុំបំរើបក្សដាក់មេឃុំបំរើរាជបដូរទាំងអស់គ្នាកុំខ្វល់អត់ខ្វល់ត្រូវអត់ខ្វល់សំខាន់បដូរមេឃុំបំរើបក្សដាក់មេឃុំបំរើរាជអត់ខ្វល់ ទៅរឿងប្រុសក្តិតក្តរហ្នឹងណា មានតែខួរក្បាលហែងនេះដែលគិតអញតែគិតរឿងចឹងផងធម្មតាអាមនុស្សដែលវាគិតបានវានិយាយពីរឿងភាសាអញ្ចឹងកើតមួយថ្ងៃមួយថ្ងៃគិតតែទិញអាភាសាហ្នឹងមកពីពួកក្បាលហែងវាគិតរឿងហ្នឹងអញអាអញនេះអញអត់ទាំងគិតអត់ទាំងខ្វល់អញគិតរឿងជាងគេគឺរឿងរស់ស៊ីហ្នឹងហ្មងអញខ្លាចពួកអញអញប្រាប់អញអាត្មានិយមណាអញរស់ស៊ីអញមានកង់ជិះអញចង់បានម៉ូតូអញមានម៉ូតូជិះអញចង់បានឡានអញមុខរបស់អញទួយប៉ុណ្ណឹងអញចង់ហែកជាងហ្នឹងទៀត ណែបើអញកុំអញអត់សូវមានលុយបើអញមានលុយអញទិញដាក់ពេញពេញហ្នឹងមកឲ្យពួកវានិយាយងាប់ហ្មងអានេះ សំណាសម្ព័ន្ធណាជួយពួកថ្ងៃហ្នឹងឃើញធ្លាក់នរកហ្នឹងសម្ព័ន្ធជួយ អញ្ចឹងសម្ព័ន្ធជួយជួយអញអីគេខ្លះអញធ្លាក់នរកអីគេខ្លះអាសម្ព័ន្ធអាសម្គិះហាសម្ព័ន្ធជួយអីគេខ្លះហ៎ធ្លាក់នរកកន្លែងណាបើអញមិនជួយខ្លួនឯងមិនណាជួយអញអាសម្ព័ន្ធណាមកជួយក្បាលអញហឹម មិនទៅថោកណានេះនិយាយចេញមកថោកហ្មងហើយគិតពឹងផលប្រយោជន៍រស់ស៊ីពួកអញកូនអ្នកស្រែទាំងអស់ អរឿងរស់ស៊ីអ្នកណាក៏គេគិតដែរបងប្អូនពលរដ្ឋមួយចំនួនបងប្អូនអ្នកណាក៏ដោយទូទាំងពិភពលោកគឺគេគិតរឿងរស់ស៊ីឯងមុននឹងយើងជួយជាតិបាននោះថាតែយើងទៅជួយខ្លួនឯងសិនពេលដែលយើងជួយខ្លួនឯងហើយជាតិយើងជួយតាមក្រោយអាហ្នឹងគឺធម្មតាឲ្យគិតមើលហែងអត់មានលុយឲ្យជួយជាតិកើតទេបែងមិនទាន់ជួយខ្លួនឯងហួសផងនេះអញគ្រាន់ប្រាប់អញ្ចឹងអញបាត់មករយៈក៏ដោយសាររឿងអញ្ចឹងដែរអញត្រូវជួយខ្លួនអញសិនតបមកអញជួយជាតិតាមក្រោយបើខ្លួនអញមិនទាន់មានកច្រកឆ្នាំងស៊ីអញជួយតាមណាហាអានេះគិតទៅនិយាយចេញមកភ្លាវហ្មង ខំណាឃើញប្រទេសជាតិអញដុនដាប អញ្ចឹងហើយខំមកឃើញប្រទេសជាតិដុនដាបហើយគ្រាន់តែពាក្យអញនិយាយគ្រាន់តែពាក្យថាអញបដចង់បដូរមេដឹកនាំបំរើបដាក់មេអាអញចង់បដូរមេឃុំបំរើបដាក់មេឃុំបំរើនេះអញគ្រាន់តែនិយាយប៉ុណ្្នឹងហ្នឹងហើយក្តៅកាហាយឆេះដុំសបើម៉េះអញសួរនេះសួរមេហែងនេះសួរលោកពុកលោកពុកមិនលោកពុកក្តៅកាហាយសបើម៉េះគ្រាន់តែម្ចាស់កូននេះគ្រាន់តែនិយាយរឿងបដូរមេឃុំបំរើបដាក់មេឃុំបំរើរាជតែប៉ុណ្្នឹងអីក៏ឈឺចាប់សបើម៉េះហាឈឺចាប់ដូចឈឺចាប់ជាងស្អីទៀត ចង់ជួយប្រទេសអញរីកចម្រើនវិញ បើឯងចង់ជួយមែនហែងមិនមិនមិនត្រូវមកជេរអញអញ្ចឹងឯងប្រាប់ប្រាប់មេឯងផងបើឯងចង់ជួយឯងគួរតែជួយរិះគន់ក្នុងន័យស្ថាបនាពីមួយទៅមួយឲ្យបងប្អូនពលរដ្ឋយើងកាន់តែល្អមិនមែនឯងចូលមកដល់ជេរទាំងមេទាំងកូនចៅទេអញសួរនេះក្បាលអញដែរទៅជេរពួកហែងហែងហែងខមមិនមើលក្បាលអញដែរទៅជេរពួកក្បាលអស់ហែងឯងអញមិនដែរទេណាតែមានតែក្បាលអស់ហែងទាំងពេលអញលក់អនឡាញទាំងពេលអញធ្វើអីគ្រប់សពបែបយ៉ាងគឺហែងតែងតែចូលមកដល់បាញ់អញ ហែងចូលមកដល់ជេរអញហែងចូលមកដល់អាយ៉ាស់និយាយពេញហ្នឹងអញសួរថាហែងមានមានការគិតមានខួរក្បាលមកត្រឡោកមានការគិតហ្នឹងអត់ហាមានបានគិតខ្លះហ៎ តែណែជួយខ្លះអញក៏ ហែងឃើញស្រាប់អីបើហែងភ្លើហែងចូលទៅឆែកមើល YouTube ថាអញជួយបានអីគេខ្លះអាហ្នឹងអញអត់ទាន់មានផងណាបើអញមានអញជួយបងប្អូនខ្មែរលើហ្នឹងទៀតបើតាមជាការអញនិយាយហែងរឿងធ្វើបន់ហែងធ្វើខ្សោយជាងអញណាអញក្រមែនប៉ុន្តែទឹកចិត្តអញអត់ក្រឯង អញឃើញអញឃើញបងប្អូនពលរដ្ឋខ្មែរមួយចំនួនគាត់ដើរខុសអញលើកគាត់ឡើងអញលើកទឹកចិត្តគាត់មិនមែនជន់ពលិចដូចហែងអញ្ចឹងទេអញ្ចឹងបានអញ្ចឹងបានបរទេសចេះតែមើលងាយខ្មែរពីព្រោះខ្មែរជន់ពលិចគ្នាឯងអញ្ចឹងហើយវារឿងអត់រឿងអីសោះបងប្អូនឯងមើលវាអត់មានរឿងតតែសោះដែលវាត្រូវមកជេរខ្ញុំអាយ៉ានិយាយតាំងវាជាប្រុសនេះគ្រាន់តែខ្ញុំប្រើពាក្យថាបដូរមេឃុំបំរើបដាក់មេឃុំបំរើនេះវាជេរខ្ញុំអាយ៉ានិយាយចុះខ្ញុំនាំខ្ញុំនិយាយស្អីលើពីហ្នឹងទៀតគឺវាជេរខ្ញុំប៉ុណ្ណាទៅ តែស៊ីជើតំណងណាបើស៊ីប្រុសហ្នឹងដូចគ្នាតែពួកសម្ព័ន្ធថ្លៃធ្នូណាមិនដូចរងឯងទេ អញ្ចឹងពួកសម្ព័ន្ធថ្លៃធ្នូត្រង់ណាបើមេហែងទាំងថ្លៃធ្នូផងហ្នឹងមេហែងធូរថ្លៃបើមេហែងថ្លៃធ្នូមិនមែនមេហែងមកជេរដើរតែជេរគេជេរឯងអញ្ចឹងទេជាពិសេសគឺជេរអញហ្មងអញធ្លាប់តែធ្វើក្បាលអីមេហែងហា អញធ្លាប់ទៅធ្វើអីមេហែងបានមេហែងមកជេរអញបាច់បាច់នេះអញដឹងថាអាវាសនាវាមើលវីដេអូហ្នឹងវាគិតតែខ្លួនវាខុសដែរអញដឹងថាឯងកំពុងមើលអាសនាតាមកពិតអញជាក្មេងអញគួរតែគោរពមនុស្សចាស់ប៉ុន្តែមនុស្សចាស់ដូចហែងអញអត់គោរពទេដោយសារហែងមើលងាយអញនេះហែងមើលងាយអញប៉ុណ្ណឹងជួនដល់បងប្អូនពលរដ្ឋខ្មែរមួយចំនួននោះដែលគេដែលគេខំប្រឹងនិយាយផ្សព្វផ្សាយដែលគេនិយាយណែនាំគេនិយាយឲ្យបងប្អូនពលរដ្ឋខ្មែរស្រឡាញ់គាំទ្រគណៈបក្សសង្គ្រោះជាតិហែងមិនជេរគេដល់ថ្នាក់ណាទៅអាហ្នឹងក៏ប៉ុណ្ណឹងសូម្បីតែអញគ្រាន់តែប្រើពាក្យថាបដូរអឺមេឃុំបំរើបដាក់មេឃុំបំរើនេះហែងប៉ុណ្ណឹងហីជួននាំអញនិយាយអីលើពីហ្នឹងហែងប៉ុណ្ណាទៅហែងវាឈឺក្បាលត្រង់ណាអញឆ្ងល់ហែងមើលវាអត់មានទើសដល់ហែងសោះហ្នឹងហែងមកជេរអញវ៉ាក់វ៉ាក់វ៉ាក់វ៉ាំងហែងហែងថ្នាក់ដឹកនាំហែងមេទាំងមូលហី ទោះបីឲ្យលាបក្រែមក្រហមមាត់និយាយអញដឹងបាត់ផឹង អូវាថាណែគេមិនអោយមើងងាយមនុស្សគេមិនអោយវាយតម្លៃមនុស្សតែសម្បកក្រៅទេទោះអញលាបក្រែមក្រែមអញអស់អញចង់លាបទៀតគឺក្រែមបើអញមិនទៅបំបែងក្បាលហើយណាចាបងប្អូនដែលគាត់ត្រូវការក្រែមនេះតម្លៃវាធូរថ្លៃវាធ្វើឲ្យមាត់យើងទន់រលោងហើយក្លិនក្រអូបទៀតតាក់ទងមកបេប៉ៃលី online shop បានគ្រាន់តែបងប្អូនចូលទៅកាន់ page បេប៉ៃលី online shop ទៅបងប្អូនចុចទៅលើហ្នឹងទៅហើយយើងមានអីវ៉ាន់លក់ច្រើនហ្នឹងហើយហើយមួយទៀតសម្រាប់បងប្អូនដែលគាត់មានបញ្ហាផ្ទៃមុខចង់បានផ្ទៃមុខសភ្លឺរលោងពីក្នុងចេញមកខាងក្រៅបាត់ជាំបាត់អាចរុយមុនខ្ទុះមុនខ្សាច់ពាក់ព័ន្ធជាមួយបញ្ហាមុខគឺបេប៉ៃលី online shop មានចាគឺចូលទៅ page បេប៉ៃលី online shop ទៅក្រែមនេះល្អមែនជាប់24ម៉ោងហើយស្អាតទៀតនិយាយតកុំហៅអញអញ្ចឹងណាចាត់ថ្ងៃណាធ្លាប់មាត់ហៅម៉ែឯងសផឹងសផឹងណាធម្មតាបែងត្រឡប់មាត់អញ្ចឹងអញខ្លាចថ្ងៃណាមួយឯងហៅម៉ែឯងម៉ែឯងអត់រៀបបាយស៊ីមើលមីសផឹងរៀបបាយស៊ីផងមើលអញខ្លាចតែអញ្ចឹងទៀតកុំឲ្យត្រឡប់ ហើយណាចង់ផ្ដាំណា អឺ អ្នកឯងមើងងាយអ្នកជួយហើយ អហ្នឹងហើយមើលនេះ អញនិយាយចឹងមិនខឹងអត់ អញមិនខឹងទេព្រោះឯងឡប់ គេនិយាយមានហេតុផលបងឯងនិយាយមិនអោយហេតុគេឲ្យគេខឹង អញអញស្ដាច់ហេតុផលតែមេឯងអត់មានហេតុផលទេអញអញសួរឥឡូវបើឯងមានហេតុផលមែនណាអញសួរដូចឆោតតើហែងឃើញអញនឹងដែរទៅជេរអាសនាហ៎ហែងដែរឃើញអញនឹងទៅជ្រលក់មាត់រឿងអាសនាព្រោះអញអត់មានខ្វល់រឿងអាសនារឿងអាស្និតរឿងកណ្ដឹងឆ្កែពួកឯងទេអញអត់មានដែរខ្វល់អត់មានដែរគិតក្នុងខួរហ្មងអត់ដែរគិតអត់ដែរខ្វល់អត់ដែរជ្រលក់អត់ដែរគិតហ្មងចុះមិននៅសុកសុកក៏មិនមេឯងចង់ល្បីខ្លាំងហ៎ហ៎សួរមើលហើយចៃតនេះហើយចាំសួរសួរអាសនាវាចង់ល្បីខ្លាំងមែនបានចេះតែជេរមកជេរអញនេះអញធ្វើអីអញធ្វើអីពួកវាសំណួរដែលឯងសួរឯងគួរតែសួរលោកពូឯងទៅសួរលោកពុកសួរលោកពុកឯងទៅ និយាយរួមបើនិយាយមកហេតុមិនអោយមានការនិយាយរួមពាក្យថាដូរអត់ខ្វល់ណាតែចង់ដូរថ្ងៃហ្នឹងនាំកូនខ្មែរដែរដែលគ្នាមិនទាន់យល់គិតថាដូរដូរមិនដឹងដូរអី អាប្រភ្លឺអញមិនមែននិយាយថាពាក្យថាដូរតែមួយមុខទេអញបញ្ជាក់ប្រាប់ឯងនិយាយដដែលដដែលអញនិយាយថាបដូរមេឃុំបំរើបកដាក់មេឃុំបំរើរាជអញ្ចឹងកូនខ្មែរដែលគាត់បានឃើញសារសម្លេងដែលអញផ្ដាំប្រាប់គាត់នឹងហើយគាត់នឹងចូលរួមបដូរទាំងអស់គ្នាពួកគាត់ចង់ឃើញគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសពួកគាត់ចង់ឃើញស្នាដៃគណៈបកសង្គ្រោះជាតិគាត់ស្រឡាញ់គណៈបកសង្គ្រោះជាតិគាត់ស្រឡាញ់គោលនយោបាយរបស់គណៈបកសង្គ្រោះជាតិគាត់ស្រឡាញ់សំរងស៊ីគាត់ស្រឡាញ់កឹមសុខាគាត់ស្រឡាញ់លោកជំទាវមូសុខួរគាត់ស្រឡាញ់ប៉ុលហំគាត់ស្រឡាញ់អេងឆៃអៀងគាត់ស្រឡាញ់តំណាងរាស្ត្រទាំង55រូបទាំងអស់ដែលនៅក្នុងអឺដែលដឹកនាំប្រទេសដោយគណៈបកសង្គ្រោះជាតិនោះចាពួកគាត់ចង់ឃើញអ្នកតំណាងរាស្ត្រប្រធានអនុប្រធានក៏ដូចជាសមាជិកសមាជិការបស់គណៈបកសង្គ្រោះជាតិនោះដឹកនាំប្រទេសខុសមែនហើយគាត់តែឃោសនាដើម្បីឲ្យពលរដ្ឋខ្មែរទាំងមូលហ្នឹងចូលរួមបដូរទាំងអស់គ្នាដើម្បីដូរមេឃុំបំរើបកដាក់មេឃុំបំរើនេះអត់បានដែរមែនអាលីគិតទៅបភ្លើល្ងីល្ងឺមកបែងនិយាយចឹងហើយអត់មានគិតណាអញក៏ពិបាកនិយាយដែរ ដូរតាណាដូរឲ្យបាត់ឈួតមែនណា អាពុយស្រួលបកប្រែងតិចមើលបកប្រែអត់ដឹងនិយាយយូរឈួតពេញហ្នឹងហ្មង ដូរដូរគេដូរមកជួយប្រាប់ទីមកគោលនយោបាយដូរបាននេះខ្លះដូរយកទីជាប្រវត្តិងាប់មែនអី មើលគោលនយោបាយរបស់ LDP កណ្ដឹងឆ្កែហ្នឹងគោលនយោបាយធ្វើមិនខ្លះម៉ែប្រាប់អញមើល ធ្វើមិនខ្លះអាអា LDP ភាគច្រើនវាភ្លាវវាបែកឆ្វេងណាបងប្អូនថ្ងៃណាទេនិស្សិតណាមកពីណាទេគាត់សួរអំពីមានវិធានការយ៉ាងម៉េចដើម្បីទប់ស្កាត់មិនឲ្យមានគ្រឿងញៀនពេលដែលក្មេងប្រើប្រាស់គ្រឿងញៀនវាបែរទៅឆ្លើយស្អីចាកប្រធានចឹងទៅលោកគ្រូសនតារាវាសួរលោកគ្រូសនតារាទាំងវាជាអើយរួមទៅវានិយាយច្រើនគឺចេញមកទៅភ្លាវភ្លាវហ្មងគឺខ្សែធនធានរបស់ LDP ឆ្កែសុតហ្មងកណ្ដឹងសម្ព័ន្ធកណ្ដឹងឆ្កែអាល្អតាបងអើយមីមួយនឹងឈឺចាប់ហើយមនុស្សថោកស្អីមនុស្សថោកអញ្ចឹងស្អីក៏ចេះតែទៅរួចដែរវាកំពុងតែត្រូវថ្នាំ LDP ហើយអីយេ និយាយរួមបងស្គាល់ពេកវាបានណាបានតាមសម្លេងខ្ញុំមួយនេះផ្ញើឲ្យវាផងព្រោះខ្ញុំផ្ញើទៅបានតាមណា តាមហ្នឹងតាម ខ្ញុំផ្ញើចូលវាវាអត់បានមើលទេ អាអា ចូលទៅវាដឹងវាលេង Facebook ទៅគេខ្ញុំអត់ចេះ អញ្ចឹង បានផ្ញើនេះផ្ញើ ចុះបើឯងអត់ចេះឯងធ្វើចេះសបើម៉េះហ៎បើឯងភ្លើធ្វើចេះសបើម៉េះអាសំគី បងបងយឺកាត់តផ្ញើឲ្យឃើញមួយនឹងផង អញឃើញហើយអញកំពុងតែឆ្លើយឆ្លងមួយឯងអាសំគីឃើញឲ្យច្បាស់តែនំរងហ្នឹង អាច្រឹងថ្ងៃសំដីនិយាយអញ្ចឹងពួកសម្ព័ន្ធខ្ញុំចង់អឺរករដែរនិយាយទៅ មើលសូឯងឯងដកទូរស័ព្ទអញមួយមើលអាទូរស័ព្ទអញពាក់ល្ងាចមិញនេះទូរស័ព្ទអញពាក់ល្ងាចមិញទៅអ្នកលឿងហ្នឹងយកទូរស័ព្ទទំនើបអញតិចអាទូរស័ព្ទអញពាក់ទៅអ្នកលឿងណាមែនទេទូរស័ព្ទអញអាទូរស័ព្ទពាក់ទៅអ្នកលឿងអញផ្ដល់ទូរស័ព្ទឲ្យឯងមួយនេះទូរស័ព្ទនេះអញកំពុងតែ live ហ្នឹង7ណា7 plus នេះមួយឯងអញ្ចឹង7 plus ក៏អញអត់ខ្វល់ដែរសំខាន់បានដាក់ក្បែរមកទូរស័ព្ទនេះពីរហេអាប្រភ្លឺ ខ្ញុំស្អប់ចរិតបែបនេះឈាមថោកពួកអសង្គ្រោះជាតិអញ្ចឹង ហើយគិតហើយគិតថាឯងហើយគួរតែគិតភាសាអញនិយាយតាំងពីដើមដល់ចប់ឯងគួរតែគិតមានថាឆ្ងល់ថាហេតុអីបានជាអញអត់ទៅជលក់ជាមួយខំពួកឯងហ៎ពីព្រោះពួកឯងសិតពួកភ្លាវសិតពួកបែកស្លុយសិតពួកស្លុយពួកឈួតពួកអត់យល់ពីសង្គមអាគេនិយាយចោះឯងទៅអញ្ចោះហើយស្មាតតែ CNP បងប្អូនពលរដ្ឋខ្មែរទូទាំងពិភពលោកនឹងពេញចិត្តនឹងកណ្ដឹងឆ្កែពួកអស់ឯងដែលភ្លាវភ្លាវហ៎ហាពួកឯងបានតែមានអាមួយក្តាប់តូចមួយក្តាប់តូចហើយកុំនិយាយអញ្ចឹងសិតតែអីណាមិនចង់ចលក់អញចង់ចលក់មួយក្បាយសបើមនេះអញកំពុងឡាយ7ភ្លើដាក់ម៉ៃមក7ផ្លាស់ខូចទូរស័ព្ទចោលទីមួយទៀតយេអានេះ អត់មានម៉េះ អញស្រឡាញ់ហែងណាស់ស្រឡាញ់ហែងស្ទើលេបទៅហើយស្រឡាញ់ណាស់អាសំគីហើយស្រឡាញ់ហែងចង់ងាប់ណាស់រាល់ថ្ងៃស្រឡាញ់ណាស់និយាយពីថាដូចបាល់ វាគិតថាគេហ្នឹងវាដឹងវាជួយស្អីរាល់ថ្ងៃវាជួយតែដឹងគេរាល់គ្នាទេ អើយអញគិតទៅនិយាយមួយពួកធនធានដូចហែងពិបាកនិយាយតែចេះឆ្លងឆ្លើយទៅកុំអោយថាហែងថាអញខ្លាចហែងអីអញ្ចឹងប៉ុន្តែចង់ឲ្យបងប្អូនគាត់ដឹងពីច្រើន LDP សពួកឈួតអញ្ចឹងបងប្អូនគួរដឹងបើឃើញពួក LDP គេដឹងឆ្កែពាក់មួកចេញឆ្ងាយពីវាទៅយ៉ាវាខំគ្មានបណៃពួកហ្នឹងសពួកឈួតតា និយាយរួមបង ម៉េច ស្គាល់ពេកវា អញពងឡាយនេះ ចូលពេក មើល LDP អាណាគេ LDP ក្នុងហ្នឹងខ្លះហែងពួកឯងទាំងអស់គ្នាជួយ like ជួយ share ដើម្បីឲ្យគ្នាឯងអាមួយពងនិយាយហ្នឹងបានឃើញផងតែអញកំពុងតែ like page ហ្នឹងមួយ page មួយហ្នឹង page បើអញ ខាងនេះពួកខ្ញុំអត់ស្គាល់ផងពួកខ្ញុំឃើញដល់ចៃដនខ្ញុំថាបបានហ្នឹងតែពេលជួបវានិយាយហ្មងណា និយាយថាម៉េចទេមកជួបអញនិយាយថាម៉េចហា ហ្មងចង់ពេលជេរព្រាមហ្មងមែនឬអញ្ចឹង អញមិនមែនថានិយាយលើទេមកជេរអញចុះឯងថាទេមកជេរអញហ្នឹងអញសងំឯងជេរមែនហាអាសំគីមានតែអញគ្រាន់តែគ្រាន់លឺសំឡេងថាឯងអាឡូមួយម៉ាត់អញប្លុកឯងចោលបាត់ហើយមិនទុកឯងធ្វើម៉ាំទេអញអត់មានទុកឯងធ្វើម៉ាំប្រហុងម៉ាំលហុងអីទេនិយាយត្រង់អត់មានទុកធ្វើម៉ាំអីចឹងហ្មងអត់ខ្វល់អត់ចង់ជេរមកឯងដល់អស់ទឹកមាត់ណាអញប្លុកចោលហ្មង អំពើអាក្រក់យើងត្រូវវាយចេញក្នុងនាមយើង ជាអី អ្នកបោះសម្អាតអំពើអាក្រក់ អាយឺហើយសិតតែហើយហើយឡើងអ្នកបោះសម្អាតអំពើអាក្រក់អីហ្នឹងមិនដឹងសោះហឹមអ្នកបោះសម្អាតអំពើអាក្រក់ហើយគ្រាន់តែអញនិយាយពាក្យថាបដូរមេឃុំបំរើបដាក់មេឃុំបំរើរាជវាអាក្រក់ត្រង់ណាហាបានឯងនាំគ្នាមកជេរអញទាំងទាំង ទាំងទាំងទឹកទាំងគោទាំងដីមិនមែនទេមិនមកពីគេមិនគ្រប់គ្រងគណៈបកហែងគណៈបកមេហែងគណៈបកសំគីហែងទេបានជជែគេអញ្ចឹងយ៉ាស្អីគេនេះទោះអញប្រាប់ឯងតាំងពីដើមទោះជាអញមិនគ្រប់គ្រងគណៈបកឯងក៏ដោយអញមិនដែលទៅជេរអញមិនដែលសោះហ្មងវាអត់ប្រយោជន៍ទៅជេរពួកឯងអត់ប្រយោជន៍ហ្មងផឹកទឹកសិនអត់ស្អកក ព្រោះចឹងកុំឲ្យមានដូចចឹងវាបង្កើតជាហេតុអាក្រក់អាក្រក់ឲ្យស្រុកខ្មែរ អញ តាមដូចចឹងហើយត្រូវកម្ចាត់ចេញសមណាស់ខ្ញុំនិយាយតាមត្រង់អាមនុស្សនេះຕົកអត់ចំណេញទេຕົកយូរចង្រៃប្រទេសតោះ ធនធានដូចពួកហែងមិនត្រូវទុកអត់ចំណេញទេដកចេញក៏មិនខាតដែរទុកនាំចង្រៃប្រទេសធនធានឯងប្រាប់គ្នាឯងចឹងល្អណាពួក LDP ក៏ដឹងឆ្កែមកជិតទាំងអស់មួយចំនួនដែលក្រុមក្រុមត្រួអាខ្លះល្អអាខ្លះមិនល្អអីតាមហ្នឹងពីព្រោះពីច្រើនធនធានវាពីច្រើនសិតតែអ្នកជាបចោអាអ្នកជាបចោហ្នឹងទុកមិនចំណេញដកចេញមិនខាតទេហើយខ្ញុំឆ្លើយតបទៅវិញដែរ អរគុណអ្នកផ្ញើសម្លេងមកឲ្យខ្ញុំខ្ញុំអរគុណច្រើនអត់អីទេខ្ញុំនឹងធ្វើការឆ្លើយតបទៅគាត់អត់អីអរគុណច្រើន បីពេលនេះឯងហ្មងតបឲ្យលឿនបន្តិចហើយពួកអីរងចាំសារសំឡេងហ្នឹងណា អឺ ពួកអីបើនិយាយពាក្យពិតវាអត់ថោកខ្លួនណាតែបើមិននិយាយពាក្យមិនពិតទេថោកខ្លួនណា ហ្នឹងខ្ញុំនិយាយភាព ពួក ពិត អីយើងនិយាយប្រមាថគេយើងកុំកាន់ធម៌ប្រមាថពេកយើង OK មុននឹងមិនមុននឹងសួររឿងហ្នឹងមកខ្ញុំសួរតែសួរបកទៅមេយើងវិញចាំតានីសួរមេយើងពេលជាពិសេសពេលមេយើងកំពុងអាឡាយតាមវិទ្យុតាមអឺ page ស្អីណាពេលដែលគាត់កំពុងអាឡាយយើងចូលទៅ comment លោកពុកខ្ញុំចង់សួរលោកពុកដោយឆោតមួយហេតុអ្វីបានជាលោកពុកនៅសុកសុកទៅលមាស់មន់ទៅជេរបៃបៃលីបៃបៃលីធ្វើអ្វីលោកពុកសួរផង ទាំងឯងនៅផ្ទះមិនដឹងខ្យល់អីផងវាជេរឯងហើយនាំគ្នាជេរឯងឡាយ៉ាយាយហើយសម្ដីវាមាត់វាប្រុសសោះប៉ុន្តែអានេះសម្ដីស្រីហ៎ និយាយថាពូជសម្ព័ន្ធពូជកដឹងឆ្កែ អើ ទៅចាំពូជពូជសង្គ្រោះជាតិហ្នឹងគេពូជ ហេពូជសង្គ្រោះជាតិសិតតែធនធានល្អសិតតែលក្ខណៈថាពូជល្អហ្មងណានិយាយចេញមកគឺដឹងខុសដឹងត្រូវល្អចាហើយសូមប្រាប់អញមិនមែនសកម្មជនគណៈបកសង្គ្រោះជាតិទេអញជាអ្នកគ្រប់គ្រងអញជាប្រជាពលរដ្ឋខ្មែរធម្មតាដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយត្រូវចាំពីអញឲ្យច្បាស់ណាហើយកុំទៅយកទៅដាក់គណៈបកសង្គ្រោះជាតិពួកគាត់អត់ដឹងអីទេ ធម្មតាអញជាពលរដ្ឋពេលគណៈបកសង្គ្រោះជាតិមានសមាជមានកម្មវិធីអីផ្សេងផ្សេងមាននិន្នាការអីផ្សេងផ្សេងចុះទៅមូលដ្ឋានផ្សេងផ្សេងអញស្រឡាញ់គាំទ្រធម្មតាអញពលរដ្ឋខ្មែរគាំទ្រអញត្រូវទៅចុះដើម្បីទៅស៊ើបដើម្បីទៅចង់ដឹងព័ត៌មានដើម្បីយកព័ត៌មានទាំងអស់ហ្នឹងមកចែកជូនដល់បងប្អូនអញដែលចូលចិត្តតាមដាន CNP និយមនៅអានេះសមុទ្រកាណាដាស្វីសញូហ្សេឡង់នៅប្រទេសកូរ៉េនៅកន្លែងណាក៏ដោយឲ្យតែគេគាំទ្រគឺអញត្រូវផ្ដិតយក វីដេអូក៏ដូចជារូបភាពទាំងអស់ហ្នឹងមកផ្សព្វផ្សាយបន្តឲ្យបងប្អូនទូទាំងពិភពលោកគាត់បានឃើញពីសកម្មភាពរបស់អឺបាននេះចង់និយាយថាអឺសកម្មភាព idol ណាអាហ្នឹងនិយាយចឹងបានចឹងបានលឿនសកម្មភាពរបស់ CNRP ល្អល្អអញ្ចឹងគាត់ចង់បានព័ត៌មានទាំងអស់ហ្នឹងអញ្ចឹងរាល់រាល់ដែលគណៈបក្សសង្គ្រោះជាតិមានកម្មវិធីផ្សេងផ្សេងគឺមានមុខអញឯងត្រូវចាំពួកអញជាពលរដ្ឋខ្មែរអញមានសិទ្ធិចូលរួមអញត្រូវយកព័ត៌មានហ្នឹងទៅផ្សព្វផ្សាយបន្តឲ្យបងប្អូនពលរដ្ឋខ្មែរយើងទាំងអស់គ្នាចូលរួមជាមួយនឹងសង្គ្រោះជាតិបញ្ជាក់ម្ដងទៀតអញមិនមែនជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិទេអញជាអ្នករស់ស៊ីធម្មតាតិចតួចមិនទាន់បានធំដុំទេតែតិចតួចទេប៉ុន្តែអញមានកូនចិត្តអញមានគិតមានមានមានគួរគិតពីរឿងបងប្អូនពលរដ្ឋខ្មែរអញ្ចឹងអញឆ្លៀតខ្លះអញរស់ស៊ីខ្លះអញឆ្លៀតទៅយកព័ត៌មានខ្លះដើម្បីបង្ហាញទៅដល់បងប្អូននៅឯនេះសមុទ្រទៀតព្រោះបងប្អូននៅឯនេះសមុទ្រពួកគាត់អត់បាននៅស្រុកខ្មែរទេពួកគាត់អត់បានឃើញវីដេអូពួកគាត់អត់បានឃើញទស្សនវិជ្ជាស្រុកខ្មែរទេអញ្ចឹងអញហ្នឹងហើយក៏ដូចជាបងប្អូនមួយចំនួនទៀតដែលមាន Facebook សំណាងហើយដែល Facebook គេបង្កើតមកដើម្បីឲ្យឃើញគ្រប់រូបភាពគ្រប់ទស្សនវិជ្ជាគ្រប់ហេតុការណ៍ដែលទូទស្សន៍មួយចំនួននេះមិនព្រមផ្សព្វផ្សាយអញ្ចឹងមានតែអរគុណ Facebook អញ្ចឹងមានតែ Facebook ហ្នឹងហើយដែលឯងចេះតែដែលឯងដែលអញនេះចេះតែផ្សព្វផ្សាយចេះតែថតបន្តបង្ហោះដើម្បីឲ្យបងប្អូនពលរដ្ឋខ្មែរគាត់បានឃើញបើឯងមិនដឹងហើយកុំថាកុំនិយាយកុំឲ្យអញជេរអញហត់អញទៅណាទៀតហីវាលោតអញអញអញ យច្រើនណាស់OK ពេលពីឯងណានិយាយសំដីមិនហ្នឹងឲ្យឃ្លៀបខ្ញុំតឲ្យឃ្លៀបខ្ញុំនិយាយបញ្ចប់ចប់សិនមកហើយចាំតឃ្លៀបខ្ញុំអាហ្នឹងមិនគេហៅនេះ អញ ក្តីក្នុង Facebook ហើយអត់ទេបងប្អូនទាំងអស់គ្នាคลิปដែលវាផ្ញើសារមកខ្ញុំហ្នឹងណាគឺខ្ញុំតបទាំងអស់ខ្ញុំអត់មានម្លងคลิปមួយណាបងប្អូនទាំងអស់គ្នានេះអត់មានបានម្លងមួយណាទេ បើយើងនិយាយរត់តែត្រូវតែឯងអញ្ចឹង អត់ មិនកាត់យកត្រូវទេអីក្តៅថាខ្ញុំមិនត្រូវក្តៅដល់យើងទេពេលពេលនេះអញក្តៅជាងខ្ញុំមើលទៅក្តៅជាង មិនខ្ញុំក្តៅ សំអញជេរដែរហ្នឹងណាចរិតវាថោកពេក អញ្ចឹង អ្នកឯងណា អឺ វាយអ្នកជួយណា វាយអាណាអាណាជួយអញហាត្រូវគ្រាប់ណាវាជួយអញអញឆ្ងល់នេះអញខំប្រឹងរកស៊ីចង់ងាប់នេះគៀបសក់ឲ្យគេរងថ្ងៃកក់សក់ឲ្យគេម៉ាស្សាមុខឲ្យគេរងថ្ងៃបើមិនញើសហូរដល់កកួតអត់បានលុយ100អាណាជួយអញក្បាលពួកហែងមកជួយអញនេះអានេះមើលហែងថាអញអត់នេះសំឡេងឥឡូវបងប្អូនទាំងអស់គ្នាសំឡេងខ្ញុំ play play ឲ្យនៅនេះហ្មងឲ្យស្ដាប់ទាំងអស់គ្នាហ្មងតែខ្ញុំគ្រាន់តែស្កប់ស្កប់ដើម្បីបកស្រាយប្រាប់វាដល់ពេលវាថាខ្ញុំមិនមែនមនុស្សល្អអីណាកាត់តអីណាអញមិនចេះដូចហែងគួរក្បាលហែងទេ អ្នកល្អខ្ញុំចេញមកជួយអ្នកល្អអញទៅការពារពួកអាក្រក់អញហ្នឹងស្អីឈាមដូចពួកឯងចរិតអញ្ចឹងអញ្ចឹងណាកុំប្រៀប LDP ប្រៀបមិនដូចទេបើ អញមិនប្រៀបដូចបើ LDP ឆ្កែហ្នឹងអញអញមិនអញតាំងពីអញកើតមកនិយាយត្រង់អញអាយុ24ឆ្នាំឆ្នាំនេះហេអញមិនដែលទៅស្អីទៅទៅប្រៀបអញទៅបដូរជាមួយនឹង LDP ទេអញមិនដែលឲ្យ L អញមិនដែលឲ្យកណ្ដឹងឆ្កែហ្នឹងមកស្មើអញទេអញមិនដែលមើលឃើញហ្មងនិយាយត្រង់និយាយចឹងខុសខុសខុសចឹងហ្មងខុសចឹងហ្មង ខ្លាំងនិយាយឃ្លីបអញនិយាយអូអញនិយាយចប់អស់សិន អើ កុំតន់កាត់អញគ្រាន់បើកុំនិយាយកាត់អញអូអញនិយាយសិន ហើយថាហែងអានេះបិទសិតតាំងពីនិយាយកាត់ហែងអត់បានហ្មងអញកាត់ហែងមែនប៉ុន្តែអញបកស្រាយប្រាប់ហែងនេះអានេះហែងចង់សួរគេអត់ឲ្យគេបកស្រាយចឹងហ្មងហើយអាសំគិះ និយាយហើយចាំតគ្នាលេងគ្នាណែផ្សាយផ្សាយទៅអញអត់ខ្លាចនិយាយទេចរិតមករៀលរៀលដូចនាងឯងណា អញ្ចឹង អូ ចុះហែងមើលងាយអញចរិតមួយរៀលអញមួយរៀលចុះហែងហ្មង10 100 10 50ហ៎ឬក៏មកពូជឬក៏មកផ្លូន100រៀល100រៀលក៏នៅមានតម្លៃដែរនេះហែងនេះសុំតែស្បែកជើងកែងអញនេះនេះ7 plus អាហ្នឹងក្បាល7 plus តិចទូរស័ព្ទអត់សំខាន់ទេសំខាន់បានវាយក្បាលវាអូន អូយអស់សាច់និយាយថាអស់សាច់ អូវាថាម៉ែវាអស់សាច់មីងអើយអាណិតកូនណាកូនមីងនេះថាមីងអស់សាច់ហើយអញ្ចឹងមីងធម្មតាមីងត្រូវញ៉ាំឲ្យបានច្រើនបំពន់ដូចខ្ញុំហ៎មកខ្ញុំរាល់ថ្ងៃខ្ញុំស៊ីច្រើនអីគ្រប់សពបែបយ៉ាងខ្ញុំមានសាច់ប៉ុណ្ណឹងខ្ញុំខ្ញុំមានសាច់ប៉ុណ្ណឹងស៊ីច្រើនហ្មងហ្មងវាថាខ្ញុំអត់សាច់ទៀតចុះនាំដូចមីងឯងមីងឯងបើដឹងមានកូនអញ្ចឹងកើតមកមានចរិតអញ្ចឹងមីងឯងគួរតែច្បាច់កវាប្រងប់ពីទូទៅកុំទុកវាអញ្ចឹងចង្រៃដល់គេហ៎មីងទៅដល់ណាទៀតហើយអញ អូនថ្ងៃដាក់គោលនយោបាយនេះចង់បិទអ្នកស្អីអ្នកជីវកម្មធំធំបិទអស់ធ្វើមិនកែពួកគាត់វិញពួក អីអញទៅដូរអាណាជីវកម្មធំធំបិទអស់ហើយណាទៀតទេហានេះហើយចេញមកភ្លាវហ្មងហ៎ គាត់ខុសហើយយើងឃើញគាត់ខុសកែគាត់វិញឲ្យគាត់មកត្រូវមិនម្រងគាត់ខុសតាមថ្ងៃដែរណាថ្ងៃជេរនឹងបានអីថ្ងៃ អញអញអញសួរឲ្យដូចឆោតវិញសួរលោកពុកឯងមើលជេរអញហើយឯងបានលោកពុកឯងបានអីមកវិញហាលោកពុកឯងបានអីមកវិញសួរមើលបានត្រឹមអញជេរទៅវិញហ្នឹងបានត្រឹមក្មេងជេរបចោចាស់ហ្នឹងហាបានត្រឹមតែមិនអញ្ចឹងទេ គេបានគេក្តៅទៅថ្ងៃហ្នឹង អើធម្មតាបើលោកពុកឯងមកជេរអញអញក្តៅអញក្តៅអញជេរវិញអញគោរពមនុស្សចាស់ណាដែលឲ្យអញគោរពទេមនុស្សចាស់ណាអញមិនគោរពអញអត់គោរពទេអញគ្រាន់តែប្រាប់ឯងប៉ុណ្ណឹងហើយមិនឃើញទេហើយមិនឃើញ CPP មួយចំនួនទេអញមានជេរបចោអាយ៉ានិយាយដូចក្រុមក្បាលពួកអស់ហែងទេអត់ដែលទេមកពីគេរិះគន់មួយចំនួនគេរិះគន់ក្នុងន័យស្ថាបនាមួយចំនួនទៀតវាជេរបចោយើងដាក់តាមជេរបចោអញអត់មានវាយទាំងអស់ទេអ្នកណាល្អមួយអញក៏ល្អ ពីព្រោះ CPP មួយចំនួនខ្ញុំនិយាយត្រង់តាម line ហ្នឹងហ្មងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ CPP មួយចំនួនណាអភិបាលរងអភិបាលអភិបាលខេត្តអភិបាលរងខេត្តភាគច្រើនគឺគាត់អញ្ជើញខ្ញុំទៅញ៉ាំបាយមួយគាត់ទៀតខ្ញុំនិយាយខ្ញុំអត់ខ្លាចទេហើយខ្ញុំមិនមែនកឹញទេប៉ុន្តែខ្ញុំបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាគេហៅយើងមកនិយាយនិយាយធម្មតាធម្មតាគេលើកទឹកចិត្តអ្នកខ្លះ មុខមាត់គ្រប់គ្រង CPP និងអភិបាលរងខេត្តមួយចំនួនតែខ្ញុំអត់បញ្ចេញខ្ញុំឲ្យពាក់ព័ន្ធដល់គាត់គាត់ខាងមុខគាត់គ្រប់គ្រងប៉ុន្តែក្រោយខ្នងគាត់គាត់លេខ7ខ្ញុំនិយាយត្រង់ហ្មងហើយពីច្រើនគឺខ្សែធនធានរបស់គេគឺអត់មានដូច LDP ចេញមកឆ្កែឆ្កែអញ្ចឹងហ្មងអត់ដែលមានទេវាចេញមកដល់ឆ្កែជាគេយកគ្រាន់តែគេប្រើពាក្យថាបដូរមេឃុំបំរើបដាក់មេឃុំបំរើរៀបប៉ុណ្ណឹងសោះវាខឹងដែរហើយបើកូននយោបាយគេអញ្ចឹងអញនិយាយអញ្ចឹងអាសំគីហើយក៏ក្តៅក្តិតសបើម៉េះ ថ្ងៃខ្លាំងអី អញខ្លាំង ចេញថ្ងៃខ្លាំងថ្ងៃចេញមកជួយជាតិមកថ្ងៃកុំខ្លាំងនិយាយអញ្ចឹង អញហែងដឹងស្រាប់ហើយរងថ្ងៃអញកំពុងតែជួយឯតាចាអញកំពុងតែជួយចុះហែងបានជួយស្អីខ្លះហែងមានតែជួយជេរបងប្អូនខ្មែរមួយចំនួននោះដែលគេគ្រាន់តែគេគាំទ្រគណៈបកខុសពីហែងហែងបចោលគេអាយ៉ាយីហ៎អាហ្នឹងស្អីវិញហែងស៊ុបជួយជាតិហែងចាញ់អញឆ្ងាយហ៎អញអត់ចង់រំលើកអាពេលដែលគេយើងជួយគេអញអត់ចង់រំលើកយកមកវាអត់បន់ជើងអញអត់ត្រូវរំលើកទេវាអត់ប្រយោជន៍មួយពួកឯងយល់ទេ ពួកអញអញចេញជួយ ចេញអីខ្លះ ចេញជួយ ជួយអីខ្លះ ថ្ងៃបើកភ្នែកមើល អត់ឃើញ បានធ្វើអីថ្ងៃបើកភ្នែកមើលអត់ ឃើញធ្វើអីខ្លះធ្វើអីខ្លះអញបើកភ្នែកមើលសឹងអារងថ្ងៃឃើញតែ LDP កណ្ដឹងឆ្កែនឹងជាតែបងប្អូនខ្មែរទេនិយាយត្រង់បើថាមិនស្ដាប់ទេអញឲ្យប្អូនអញពកប្រែឲ្យស្ដាប់លើប្រាប់ហើយអាភ្លើអាសំគិះ ល្មមចេញคลิปថ្មីទៀតហើយតមកអ្នកមកខ្សែ អាអញកុំត កុំលេងក្បិតមាត់គេនិយាយខ្លួនឯងត្រូវពេក ហឹមហើយបងប្អូនហើយខ្ញុំនឹងទៅស្អីទៅជាមួយវាហ៎ខ្ញុំទៅបិទមាត់វាអង្កាលហើយវា voice សំឡេងខ្ញុំបើកខ្ញុំបើកឲ្យវារហូតនេះញាតិសំខាសំណាងខ្ញុំអត់ប្លុកវាចោលខ្ញុំនៅឆ្លងឆ្លើយនៅស្ដាប់ឲ្យឲ្យបងប្អូនស្ដាប់ហ្នឹងនេះហឹមពងឆាតហ្នឹងវាពងឆាតអត់រហូត តោកទៀបណាស់និយាយអីក៏ដោយឲ្យមានហេតុផល អើអញមានហេតុផលអស់ត្រឹមអញហីឥឡូវចង់ស្ដាប់ហើយអីទៀតជាមួយហើយនិយាយមិនទៀត បើចង់ឈ្នះចាញ់និយាយអ្នកម្ដង អើ នឹងមិនគេហៅថាមនុស្ស អើចុះអញនិយាយអើចឹងវាវាឆ្កែមិនដឹងចុះអញនឹងមិននិយាយម្នាក់ម្ដងឲ្យហែងស្ដាប់ហ៎អញកំពុងនិយាយម្នាក់ម្ដងឲ្យហែងនេះអញផ្លេសំឡេងហែងតិចអញនិយាយតិចអញស្ដាប់បាយតិចអញនិយាយតិចអាហ្នឹងមិននិយាយម្នាក់ម្ដងគឺទៅអានេះបើភ្លឺសតហ្មងអញដឹងបកប្រែតាមអីដល់ពេលចឹង តែបងឯងនិយាយថាអញឆ្កែឆ្កែពេញមាត់ថ្ងៃលើសអីជាងអញទេ អញហើយឆ្កែមែនចឹងហើយឆ្កែដែរហ៎ពីច្រើនពួកធនធានហ្នឹងសិតឆ្កែអញនិយាយមែនឆ្កែណាច់គ្នាគ្នាមានងាយជាឆ្កែឆ្កែមកជុំងុំកណ្ដឹងប៉ុណ្ណានៃកណ្ដឹងឆ្កែទៀតស៊ូប៊ូ អញឆ្កែឆ្កែល្អថ្ងៃនេះសងតៃមិនឆ្កែទេចៃឆ្កែ អីចេញចាអញឆ្កែចៃឆ្កែណាអានេះវាចូលដល់ឃើញហ្មងហើយអស់ចឹងឯសារភាពតែឆ្កែចឹងបងប្អូនដូចមិញខ្ញុំអត់បាននិយាយថាវាឆ្កែណាតែនិយាយដែរនិយាយធម្មតាតែវាមិញវាសារភាពថាវាឆ្កែក៏ទៅ ទំសារភាពអញ្ចឹងគាត់ឯងនិយាយធម្មតាគេនឹងឲ្យឆ្កែដល់មិនសារភាពទៅគេថាឯងលើសពីឆ្កែណាកុំប្រៀបធៀបជាមួយឆ្កែព្រោះឆ្កែខ្លះឆ្លាតណាស់អត់ដូចឯងទេឯងអន់ជាងឆ្កែទៀតហើយសុំតែជីអាចឆ្កែតែអាចឆ្កែក៏មិនសមនឹងឯងដែរហើយសុំតែនៅក្រុមអាចឆ្កែជាតេនញ៉ាឆ្កែជាតេតេនញ៉ាអាចឆ្កែបានត្រូវ ល្មមចេញនិយាយអ្នកមួយខ្សែមកខ្លាំងយល់ទេយល់អត្ថន័យនិយាយអ្នកមួយខ្សែអត់ អឺយល់តាយល់និយាយម្នាក់មួយខ្សែនិយាយម្នាក់មួយខ្សែនេះខ្សែខ្សែ ឯនោះមានន័យថាមួយខ្សែសំឡេងយើងនិយាយហើយខ្ញុំនិយាយម្ដងយល់ទេនារីស៊ីជេ អូ នារីដែលស្បកែស៊ីជេកលើលោកក្នុងប្រទេសកម្ពុជាខ្ញុំ ហើយចុះអញស៊ីជែកហ្នឹងវាទៅបំបែងក្បាលហែងហីហ៎អានេះហើយមានបានមើលវីដេអូ full ទេហ៎ហើយអញ live ហ្នឹងដូចអញមកប្រែអញ្ចឹងអញបកប្រែអញបកប្រែឲ្យស្ដាប់ហើយហើយតែពួកឯងសឹមអត់មានខួរសឹមពួកអត់ខួររំលឹករឿងហ្នឹងយកមកនិយាយទៀតឥឡូវអញបញ្ជាក់ប្រាប់ឯងទាំងអស់គ្នាហ្នឹងណាកំពុងតែជេរអញទាំងប្រហែលអញខ្វល់ទេអញខំប្រាប់ឯងចេះ អញបានផុសវីដេអូស៊ីជេកប៉ុន្តែក្នុងវីដេអូរបស់អញគឺអញ live តាមរយៈប្រព័ន្ធ Bigo Live ហើយចាំណា Bigo Live មិនមែនលក្ខណៈតាមប្រព័ន្ធ Facebook ទេ Facebook ពេលណាដែលយើង live ហើយយើងអាចចាក់សាមសាឡើងមើលចង់និយាយថាចាក់ម្ដងទៀតមើលបានប៉ុន្តែបើ Bigo ពេលដែល live ទៅហើយគឺវាទៅហើយហើយក្នុងនោះដែរអញបញ្ជាក់ប្រាប់ឯងណាគឺអញមានលេងច្រៀងលេងរាំ មានផ្សព្វផ្សាយផលិតផល ដែលអញលក់រាល់ថ្ងៃហ្នឹងណាហ្នឹងហើយឥឡូវអញបង្ហាញទៅផលិតផលអញឲ្យហែងឃើញគឺវាមានច្រើនចឹងវាមានបំបត្តិជាំអាចក្រួយមុនខ្ទុះមុនខ្សាច់តសៃក្រហមអីផ្សេងផ្សេងអ្នកចង់បានមុខសបំបត្តិជាំបំបត្តិអីហ្នឹងគឺអញមានចឹងមានលក់អញ្ចឹងគឺអញផ្សព្វផ្សាយអញ្ចឹងគឺមានប្អូនអញច្រៀងផងមានអញលេងស៊ីជែកប៉ុន្តែអញជល់អញបានសារភាពក៏ចេញមុខបកស្រាយសំទោសជាសាធារណៈហើយណាព្រោះបងប្អូនខ្លះគាត់អត់ពេញចិត្តទេហើយអញបងប្អូនខ្លះគាត់រិះគន់ក្នុងន័យស្ថាបនាអញក៏ដឹងអញក៏យល់អញក៏បានសំទោសគាត់សំទោសជាសាធារណៈរួចហើយអស់ហើយណាអាយល់បន្ទាប់មកពួកគាត់ទាំងអស់គ្នាហ្នឹងគាត់អត់មានរំលើកពីរឿងហ្នឹងយកមកទៀតទេមានតែពួកខួរក្បាលមកតឡោកហែងអាខួរបកងអស់ហែងទេដែលព្យាយាមលើករឿងហ្នឹងយកមកនិយាយទៀតហ្នឹងពួកខួរឆ្ងាយពីច្រើនវាយកតែរឿងដដែលដដែលពីមុនពីមុនរឿងអត់ប្រយោជន៍យកមកនិយាយវាគិតតែរឿងអាបច្ចុប្បន្នការសង្ស័យវារើប្រពន្ធខ្ញុំគិតចេះទៀតបងប្អូនឧទាហរណ៍ប្រពន្ធវាពីមុនធ្លាប់ខូចធ្លាប់ខលអីអញ្ចឹងគ្នាក្រខ្វះខាតអីអញ្ចឹងគ្នាធ្វើនេះធ្វើនោះអញ្ចឹងដើម្បីចិញ្ចឹមជីវិត ចាទៅពេលវាមលើកប្រពន្ធវាកាលមុនធ្វើចេះធ្វើចោះព្រោះវាមលើកពីប្រពន្ធវាចេះចោះទៀតណាលេមិនចំហចោលដាក់ទៅចិត្តអីស្អីគេហ្នឹងអាហ្នឹងគ្រប់វាយ៉ាត់អាផ្សាយជូនបន្តទៅពុកម៉ែបងប្អូនជាពិសេសពុកម៉ែបងប្អូននៅឯនេះសមុទ្រដែលគាត់គ្រប់គ្រងពេពេលីអនពេពេលីក៏ដូចជាផលិតផលពេពេលីអនឡាញ shop នឹងឯតាំងពីដើមរហូតដល់ចប់ហើយអឺខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានៅតែបន្តគាំទ្រពេពេលីអនឡាញ shop ហើយមួយទៀតអ្នកដែលមានបញ្ហាផ្ទៃមុខមុខមុនជាំខ្មៅអាចរុយមុនខ្ទុះមុនខ្សាច់អីហ្នឹងសរសៃក្រហមហើយមានមុនធំធំអីហ្នឹងយើងអាចមកពេពេលីអនឡាញ shop បានឈុតវាមានយើងមើលតាមស្បែកមុខវាមានឈុតមានមួយឈុត16ដុល្លារ27ដុល្លារនិង35ដុល្លារអត់ថ្លៃទេសម្រាប់បងប្អូនពលរដ្ឋខ្មែរខ្ញុំសង្ឃឹមថាបងប្អូនពលរដ្ឋខ្មែរទាំងអស់នឹងជួយគាំទ្រផលិតផលពេពេលីអនឡាញ shop ក៏ដូចជាគាំទ្រពេពេលីនៃកិច្ចការសង្គមមនុស្សធម៌ផ្សេងៗក៏ដូចជាពាក់ព័ន្ធជាមួយនឹងបញ្ហាសង្គមតែម្ដងបើសិនជាបងប្អូនចង់បានព័ត៌មានបន្ថែមលឿនពេលដែលនាងខ្ញុំ live មិនចាំបាច់មានគេ share យើងឃើញយើងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចចូលទៅក្នុងនេះបងប្អូនគ្រាន់តែចុចលើអេក្រង់ទូរស័ព្ទរបស់ខ្ញុំទៅបងប្អូនឃើញពាក្យ follow បងប្អូនចុច follow ហ្នឹងទៅដើម្បីពេលដែលខ្ញុំ post ឬក៏ live វីដេអូអីផ្សេងៗពាក់ព័ន្ធជាមួយនឹងបញ្ហាសង្គមហ្នឹងគឺបងប្អូនចូលបានមើលភ្លាមៗតែម្ដងបើចាំបាច់គេ share អរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃមកមើលពេពេលី online shop ក៏ដូចជាពេពេលី live ផ្ទាល់ហ្នឹងហើយអរគុណច្រើនបាទ។